អញ្ចឹងតើបានជាល្បីខ្លាំងម្ល៉េះមកស្គាល់អត្តសញ្ញាណកូនក្រមុំក្នុងពិធីមង្គលការលំដាប់អភិជនលេចវត្តមានស្ថាប័នថ្នាក់ដឹកនាំកំពូលៗមង្គលការលំដាប់អភិជនជាន់ខ្ពស់ក្នុងប្រទេសកម្ពុជាដែលកំពុងតែកក្រើកនេះដើមឆ្នាំ2022នេះក្រោមការស្ងើចសរសើរមិនដាច់ពីមាត់ពីមហាជន ពិតជាអស្ចារ្យកម្របានឃើញណាស់ការរៀបចំគ្រប់បែបយ៉ាងក្នុងពិធីមង្គលការមួយនេះត្រូវបានគេយកចិត្តទុកដាក់និងសម្រិតសម្រាំងជាទីបំផុតល្អឥតខ្ចោះគ្មានខ្វះចន្លោះត្រង់ណាឡើយហើយអ្វីដែលធ្វើឲ្យទាក់ភ្នែកមហាជននិងមិនអាចមើលរំលងបាននោះគឺការរៀបចំផ្កាតុបតែងលម្អ ប្រៀបដូចជាឋានសួគ៌ក្នុងចក្រវាឡដ៏អស្ចារ្យប្រៀបដូចក្នុងរឿងព្រេងនិទានពូលគឺអស្ចារ្យខ្លាំងបំផុតការស្រស់ស្រស់ត្រូវបានរៀបចំឡើងយ៉ាងប្រណិតរំលេចដោយក្បួនក្បាច់តុបតែងប្រកបដោយគំនិតច្នៃប្រឌិតខ្ពស់ដែលឡាយកូនក្រមុំដ៏ស្អាតក្នុងកម្មវិធីដ៏សម្បើមមួយនេះមានឈ្មោះថាលីប៊ុនប៊ុតតំរ៉តគឺជាម្ចាស់ក្រុមហ៊ុនដេកួរដ៏ល្បីមួយដែលមានឈ្មោះថាភ្លីវេឌីង ជាថាលោកអ្នកប្រកាសជាធ្លាប់ឃើញមកហើយនៅទិដ្ឋភាពមង្គលការធំៗលំដាប់អភិជនស្រុកខ្មែរភាគច្រើនគឺក្រោមការតុបតែងដោយភ្លីវេឌីងនេះហើយមង្គលការដ៏អធិកអធមនេះត្រូវបានគេរៀបចំឡើងនៅអគារពាណិជ្ជកម្ម OCIC ក្រោមវត្តមានថ្នាក់ដឹកនាំប្រទេសដែលបានចូលរួមអញ្ជើញជាភ្ញៀវកិត្តិយស ក្នុងនោះមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចបិជ័យសេនាទៀបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ្នកឧកញ៉ាគិតមេងដែលជាអ្នកជំនួញជាន់ខ្ពស់និងល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជាអាយដាមហ៊ុនម៉ាណែតអាយដាមគូចម្រើនព្រមទាំងអ្នកមុខអ្នកការជាច្រើនទៀតដែលមិនអាចរៀបរាប់អស់បានចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត